សិច្បងពីមុនយើងកំចាត់ពួកអាចៅវត្តសៅលីនអស់នោះប៉ុន្តែលេសេវ៉ាន់ដាក់បញ្ជាคล้ายៗរបស់សិច្បងគឺដោះលែងពួកវាដោយចិត្តឯងគ្រូតាខ្ញុំបានពិនិត្យផ្លាកបញ្ជាហើយពិតជាคล้ายៗមែនឥឡូវនាងមានចិត្តក្បត់នឹងប៉ាក់យើងខ្ញុំបាទគ្មានមធ្យោបាយសូមគ្រូតាសម្រេចចិត្តឯងនៅមានអីនិយាយទៀតទេខ្ញុំដឹងតែធ្វើអញ្ចឹងគ្រូអមមិនអធិស្ឋានខ្ញុំទេទោះបីគ្រូអមពិន័យខ្ញុំយ៉ាងណាក៏ខ្ញុំគ្មានពាក្យអីនិយាយដែរតែខ្ញុំមានសំណុំពរតូចមួយនិយាយទៅសង្ឃឹមតែគ្រូអមឈប់តាមសម្រាប់ពួកសាលីនទីចិត្តដល់ពេលស្លាប់ទៅហើយនៅជួយនិយាយឲ្យពួកសាលីនទៀតអីគំនុំសាលីននិងអ៊ូតាំងក៏កើតមានដោយសារខ្ញុំដែរឥឡូវមនុស្សស្លាប់ច្រើនម្លឹងគ្រូអមឬមួយតតែស្លាប់អស់ទៅអស់ចាស់អេនិយាយផ្ដាស់ពួកសាលីនជាសត្រូវសួរពួយរបស់ប៉ាសាលីនបើមិនកំចាត់ពួកវាប៉ាអ៊ូតាំងយើងគ្មានថ្ងៃគ្រប់គ្រងពិភពគុណបានទេដឹងទេគ្រូអមចាំបាច់សាងបាបកម្មធ្វើអីទៀតឪពុកឯងបានស្លាប់ក្នុងដៃហ្វុងសៃយ៉ុកឥឡូវគ្រូអមជួយសងសឹកឲ្យខ្ញុំបានគិតច្បាស់លាស់ហើយចាំបាច់ព្រោះតែសងសឹកឲ្យខ្ញុំឈឺចាប់អស់មួយជីវិតទេទារុណកម្មដែលខ្ញុំបានទទួលគ្រប់គ្រាន់ទៅហើយឲ្យតែក្រុមបាក់យើងទាំងពីរប្រែក្លាយបង្ហូរឈាមទៅជាមិត្តគំនុំរបស់ខ្ញុំទុកមួយឡែកទៅចំជាផ្ដាស់មែនឯងនេះក្បត់បាក់មិនស្មោះទៅហើយមិនសងសឹកឲ្យឪពុកជាកូនអកតញ្ញូមនុស្សមិនស្មោះបាក់អកតញ្ញូបែបនេះទុកឲ្យរស់ទៀតក៏មិនបានប្រយោជន៍ដែរគេថាគួររំលាយគំនុំកុំឲ្យចងខ្ញុំសុខចិត្តស្លាប់ឲ្យតែគ្រូអមមិនឈប់តែផ្ដាំងគ្រូអមកុំភ្លេចឲ្យសោះគ្រូអមក៏ជាសិស្សសាវលីនដែរតែផ្ដាំងយកខ្មៅរបស់នាងទៅជួននៅខាងមុខទៅយើងចង់ឲ្យគេរាល់គ្នាដឹងថាមនុស្សក្បាត់ប៉ះគឺត្រូវទទួលលទ្ធផលបែបនេះសៃយ៉ាសៃយ៉ាអនអីណែស៊ីស៊ីសៃយ៉ាស៊ីស៊ីឯងត្រូវតែស្លាប់មិនអាចរស់បានទេឯងត្រូវតែស្លាប់ហេសៃយ៉ាស៊ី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 ហេស៊ីស៊ីសៃយ៉ាឯងមិនអីឯងស្លាប់អស់ច្រើនយាមហើយពួកយើងព្រួយនឹងឯងខ្លាំងណាស់ជីបចោឯងកាន់តែច្បល់ខ្លាំងណាមួយកាន់តែខ្សោយខ្លាំងណាស់ជួនមានជួនឈប់ឈប់ប្រៀបដូចជាស្អីទេប្រៀបដូចមានរបួសក្រំធ្ងន់ធ្ងរណាស់អាចនឹងឆ្លោះធ្លុយគ្រប់ពេលវេលាអ្នកគ្រូមិនបានចាងគ្រូមិនដឹងទេសិច្បងសាំតឹងពេលធ្វើដំណើរតាមផ្លូវមានត្រូវគេលួចឆ្មក់ទេសយកត្រូវរបួសក្រំក្នុងម្នេះមែនហើយតាមពិតកើតមានរឿងអីអត់ទេសយកថាក្រោយពេលវាបានជួបខ្មោចសុខភាពវាកាន់តែទ្រុឌទ្រោមណាមួយដើរសុកសុកក៏អាចដេកលក់ដែរឬមួយក៏មិនបែកឬមួយស្អីទៀតទេកណាបានប្រាប់ច្រើនដងហើយតែគ្មានអ្នកណាជឿកណាទេកណាពិតជាបានឃើញមែនវាបានដើរតាមកណារហូតហើយថាឲ្យកណាស្លាប់ទៀតសយកមិនក៏ឯងប៉ះពាល់របស់កខ្វក់អញ្ចឹងអាត្មាថាសយកត្រូវជន់ពីលុយធ្វើឃាតប៉ុន្តែខ្ញុំបានពិនិត្យមើលខ្លួនប្រានសយកហើយគឺគ្មានរបួសជាក់ស្ដែងអីទេចំជឿចម្លែកមែនឈប់និយាយទៅរមជបាយជួយស៊ីស៊ីវិញទេសយកឥឡូវសុខភាពឯងខ្សោយដល់ម្លឹងទៅជួបនឹងមិនទៅត្រូវរមជបាយព្យាបាលជំងឺឯងសិនទៅមិនអាចរងចាំបានទេស៊ីស៊ីនៅក្នុងកណ្ដាប់ដៃប៉ាមីមិនដឹងជាវាធ្វើបាបនាងយ៉ាងម៉េចទេរងចាំមួយថ្ងៃនាងឈឺចាំមួយថ្ងៃខ្ញុំមិនចង់ឲ្យនាងរងទុកដោយអូសបន្លាយទៀតទេសយកឯងត្រូវស្ងប់ស្ងៀមបន្តិចខ្ញុំខំស្រោតមកពីឆ្ងាយមកដល់អ៊ូតាំងគឺព្រោះទៅជួយស៊ីស៊ីវាយសម្រុកទៅភ្នំអ៊ូតាំងគឺចាំបាច់ត្រូវតែទៅមុខប៉ុន្តែសុខភាពឯងបែបនេះមិនអាចទប់ទល់ជាមួយប៉ាមីបានណាខ្ញុំមិនអីទេអ្នកណាថាខ្ញុំមានរឿងអីនោះឥឡូវខ្ញុំអាចវាយខ្លាឲ្យងាប់ក៏បានដែរសៃយកឈប់មកខំទៅបើព្រោះទៅជួយស៊ីវស៊ីវហើយធ្វើឲ្យដួលខ្លួនឯងនោះតើស៊ីវស៊ីវពិបាកចិត្តប៉ុណ្ណាតើត្រូវហើយស្ដាប់តាមពួកយើងទៅសម្រាប់សិនណាបើរំដោះស៊ីស៊ីមិនបានឲ្យខ្ញុំមកកន្លែងនេះធ្វើអីទៅធ្វើជាមនុស្សក៏គ្មានន័យអីដែរតែអ្នកទាំងអស់គ្នាយល់ហើយនៅ សៃយក បើពិតជាចង់ទៅមែនចាំតាជូនឯងទៅចុះសីយកយើងទៅជាមួយគ្នាទៅទៅជាមួយគ្នាទៅល្អតាមតែកម្លាំងយើងរាល់គ្នាបូករួមទាំងសិស្សច្បងផងឃើញថាចម្រើនសឹងទាំងអស់កូនសិស្សវត្តសៅលីនទាំងប្រមាណតាមពិតមិនអាចរាំងស្ទះយើងបានទេប៉ុន្តែទាំងអស់គ្នាត្រូវប្រយ័ត្នប៉មីនិងហ្វុងតទឹកពេលនោះយើងត្រូវតែគៀកស្មាគ្នាប្រយុទ្ធធ្វើតាមសភាពការទៅល្អសូមជម្រាបលោកមេប៉ាពួកចៅសាលីនហ្វងសាយកហុងហេកូនបានចូលមកបរិវេណឧតាំងហើយពួកយើងទប់ទល់វាមិនបានឥឡូវចូលមកចិត្តទ្វារធំហើយល្អណាស់ទីបំផុតពួកវាមកដល់ហើយសិស្សប្អូនជន់ចុងពួកឯងនាំគ្នាទៅទទួលពួកវាឲ្យបានល្អផងបាទលៃស៊ីវ៉ាន់សាមាសាមពុទ្ធោលៃស៊ីវ៉ាន់ឲ្យទៅជួយពួកយើងទើបរងគ្រោះបែបនេះមិននឹកស្មានតែប៉ាមីនេះសូម្បីតែសេះខ្លួនឯងក៏ព្រីផ្សៃដែរគឺខ្ញុំនាំទុកឲ្យគាត់ស្លាប់ទោះបីយ៉ាងណានាងស្លាប់ព្រោះតែយើងយើងត្រូវសងសឹកជួសនាងថ្ងៃនេះពួកឯងចូលមករួចទៅវិញមិនរួចទេហ្វុងតើទេក្រោយពេល